្ចេកទេសចិញ្ចឹមកង្កែបក្នុងហាប៉ាងាយស្រួលនឹងទទួលបានផលល្អជាងចិញ្ចឹមក្នុងអាងឬក៏តង់ការចិញ្ចឹមកង្កែបជាមុខរបរមួយដែលកសិករនិយមចិញ្ចឹមជាពិសេសអ្នកដែលមានស្រះក៏ដូចជាមានដីដែលអាចជីកស្រះចិញ្ចឹមបានហើយតម្រូវការទីផ្សារកង្កែបក៏ល្អផងដែរជាមួយនឹងការទទួលបានតម្លៃថ្លៃគួរសមក្នុងនោះការចិញ្ចឹមកង្កែបក្នុងហាប៉ាហាក់មានភាពងាយស្រួលជាងគេទាំងការចិញ្ចឹមការថែទាំនឹងអាចចិញ្ចឹមបានក្នុងបរិមាណច្រើនហើយមានហានិភ័យទាបថែមទៀតផងបើតាមលោករីវិទ្ធីជាម្ចាស់កសិដ្ឋានចិញ្ចឹមកង្កែបមាគាជលសាស្ថិតនៅក្នុងស្រុកស្វាយអន្តរខេត្តព្រៃវែងបានមានប្រសាសន៍ប្រាប់ឲ្យដឹងថាខ្ញុំផ្ដោតទៅលើការចិញ្ចឹមកង្កែបក្នុងហាប៉ាតែការចិញ្ចឹមកូនក្អុងដែលមានអាយុត្រឹមតែ27ថ្ងៃគឺត្រូវចិញ្ចឹមក្នុងតង់ហើយចាប់ពី27ថ្ងៃឡើងទៅយើងយកទៅចិញ្ចឹមក្នុងហាប៉ាព្រោះបើចិញ្ចឹមក្នុងបរិមាណច្រើនគឺត្រូវចិញ្ចឹមក្នុងហាប៉ាល្អជាងវាងាយស្រួលថែទាំមិនប្រើកម្លាំងច្រើនជាពិសេសងាយស្រួលចាំឯការលូតលាស់ក៏ល្អជាងការចិញ្ចឹមក្នុងតង់ផងដែរព្រោះវារស់នៅក្នុងកន្លែងទូលាយហានិភ័យនៃការកើតមានជំងឺតិចតួចបំផុតលោកបានបន្តថាការចិញ្ចឹមកង្កែបដែលល្អត្រូវដាក់កង្កែបក្នុងដងសេតេប្រមាណ100ទៅ120ក្បាលក្នុង1ម៉ែត្រការ៉េដែលជាបរិមាណមួយល្មមអាចដាក់ចិញ្ចឹមតាំងពីកូនកង្កែបនៅតូចៗរហូតអាចចាប់លក់បានតែមិនគួរធ្វើអាងធំពេកនោះទេជៀសវាងពិបាកក្នុងការលាងសម្អាតនិងឲ្យចំណីជាក់ស្ដែងហាប៉ាទំហំ4x8ម៉ែត្រគេអាចដាក់កង្កែបប្រមាណ3000ទៅ3500ក្បាលគឺសមល្មមសម្រាប់រយៈពេលចិញ្ចឹមគេត្រូវការរយៈពេលប្រមាណ2ខែដែលអាចទទួលបានកង្កែបសាច់ចំនួន5ក្បាលទម្ងន់1គីឡូក្រាមហើយកសិករខាងលើនេះក៏អាចផ្គត់ផ្គង់កង្កែបសាច់ជាមធ្យមប្រមាណ1កណ្ដោតសញ្ញា5តោនក្នុងមួយសប្ដាហ៍ពាក់ព័ន្ធទៅនឹងការចិញ្ចឹមនេះដែរគុណភាពទឹកក៏ជាកត្តាសំខាន់មួយដែលទាមទារឲ្យប្រើប្រាស់ទឹកស្អាតគ្មានជាតិពុលធ្វើឲ្យសុខភាពកង្កែបល្អតាមនោះដែរតួយ៉ាងទឹកស្រះគឺល្អសម្រាប់ចិញ្ចឹមការចិញ្ចឹមក្នុងហាប៉ាបណ្ដែតក្នុងទឹកស្រះក៏កាន់តែងាយស្រួលព្រោះគេពុំចាំបាច់ផ្លាស់ប្ដូរទឹកញឹកញាប់ដូចជាការចិញ្ចឹមក្នុងអាងដែលមានទឹកតិញនិងត្រូវដូរទឹកមួយថ្ងៃម្ដងឬក៏ពីរដងមុនពេលឲ្យចំណីជៀសវាងទឹកកខ្វក់កើតជំងឺនិងមានបញ្ហាដល់កង្កែបចុងក្រោយលោកវិធីក៏បានបញ្ចេញទស្សនៈទៀនផងដែរថាដើម្បីចិញ្ចឹមកង្កែបឲ្យឆាប់ធំអ្នកចិញ្ចឹមត្រូវយកចិត្តទុកដាក់ទៅលើការឲ្យចំណីការរកចំណីណាដែលមានប្រូតេអ៊ីនគ្រប់គ្រាន់ជៀសវាងចំណាយពេលចិញ្ចឹមយូរនិងមិនសូវបានផលល្អឯអ្នកចាប់ផ្ដើមចិញ្ចឹមដំបូងដំបូងក្នុងបរិមាណតិចមានដីទំហំតូចពុំទាន់ចិញ្ចឹមក្នុងហាប៉ាអាចចិញ្ចឹមក្នុងតង់ឬក៏អាងសិនក៏បានព្រោះវាងាយស្រួលគ្រប់គ្រងនិងថែទាំ។